បងបងនឹងស្រាប់ឲ្យថាមួយរយៈហ្នឹងគឺអាសាភ្លៀងខ្លាំងមែនតើហើយបងបងប្រកាសជាដឹងហើយថានៅពេលដែលមានភ្លៀងគឺតែងតែសម្បូរទៅដោយសត្វល្អិតចឹងបងបងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាណែជាពិសេសបងបងត្រូវប្រុងប្រយ័ត្នបំផុតទៅលើអូនតូចៗហ្នឹងហ្មងព្រោះថាអូនតូចៗគាត់ងាយនឹងឆ្លងជំងឺខ្លាំងមែនតើព្រោះពពួកសត្វល្អិតនេះវាសម្បូរទៅដោយមេរោគជាច្រើនហើយទាំងអស់នេះគឺសុទ្ធតែជាផលិតផលដែលជួយការពារនិងកម្ចាត់សត្វល្អិតបានយ៉ាងមានប្រសិទ្ធភាពហ្មងហ៎បងបងផលិតផលទាំង4ដែលបងបងកំពុងតែឃើញនេះគឺជាប្រភេទផ្សេងៗគ្នាបងបងមានជាប្រភេទថ្នាំលាប spray gel ហើយនិងជាប្រភេទម៉ាស៊ីនសម្រាប់ទី1នេះគឺជាប្រភេទថ្នាំលាបបំបត្តិកន្ទួលរមាស់ក្រហមដោយសារតែសត្វល្អិតខាំឬក៏មូសខាំសម្រាប់ថ្នាំនេះគឺអាចប្រើបានសម្រាប់កូនក្មេងណាបងបងបើពីនេះវិញគឺជាប្រភេទ spray បាញ់ខ្លួនបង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 អាចបាញ់នៅលើស្បែកដើម្បីការពារមូសឬក៏សត្វល្អិតផ្សេងៗខាំថែមទាំងជួយកាត់បន្ថយរោគកន្ទួលរមាស់ផងដែរអាចប្រើបានទាំងកូនក្មេងហើយនិងមនុស្សពេញវ័យបើមួយនេះវិញគឺជាប្រភេទ gel លាបបំបត្តិស្នាមកន្ទួលក្រហមមកបងបងមិនត្រឹមតែជួយបំបត្តិស្នាមកន្ទួលក្រហមទេណាថែមទាំងជួយបំបត្តិរមាស់ដោយសារតែមូសខាំឬក៏សត្វល្អិតផ្សេងៗខាំបើបងបងចង់បានជាប្រភេទម៉ាស៊ីនដែលងាយស្រួលប្រើហើយប្រើបានយូរអាចសាកយកប្រភេទមួយនេះបានយើងមានជាទឹកថ្នាំហើយនិងជាប្រភេទម៉ាស៊ីនប្រភេទនេះគឺជួយបណ្ដេញមូសឬក៏សត្វល្អិតផ្សេងៗបានយ៉ាងល្អហ្មងហើយបងបងជាងសម្រាប់បងបងដែលតែចង់បានបងបងរកទិញបាននៅហាងលក្ខសរិយាយើងទាំងពីរសាខាឬក៏បងបងអាច chat ចូល page ក៏បានតែបើសិនជាបងបងចង់មើលផលិតផលថ្មីៗជាច្រើនទៀតបងបងអាច join link Telegram ដែលយើងបានដាក់នៅក្រោម description នឹងបានបងបងនឹងស្រាប់ឲ្យថាមួយរយៈហ្នឹងគឺអាសាភ្លៀងខ្លាំងមែនតើហើយបងបងប្រកាសជាដឹងហើយថានៅពេលដែលមានភ្លៀងគឺតែងតែសម្បូរទៅដោយសត្វល្អិតចឹងបងបងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាណែជាពិសេសបងបងត្រូវប្រុងប្រយ័ត្នបំផុតទៅលើអូនតូចៗហ្នឹងហ្មងព្រោះថាអូនតូចៗគាត់ងាយនឹងឆ្លងជំងឺខ្លាំងមែនតើព្រោះពពួកសត្វល្អិតនេះវាសម្បូរទៅដោយមេរោគជាច្រើនហើយទាំងអស់នេះគឺសុទ្ធតែជាផលិតផលដែលជួយការពារនិងកម្ចាត់សត្វល្អិតបានយ៉ាងមានប្រសិទ្ធភាពហ្មងហ៎បងបងផលិតផលទាំង4ដែលបងបងកំពុងតែឃើញនេះគឺជាប្រភេទផ្សេងៗគ្នាបងបងមានជាប្រភេទថ្នាំលាប spray gel ហើយនិងជាប្រភេទម៉ាស៊ីនសម្រាប់ទី1នេះគឺជាប្រភេទថ្នាំលាបបំបត្តិកន្ទួលរមាស់ក្រហមដោយសារតែសត្វល្អិតខាំឬក៏មូសខាំសម្រាប់ថ្នាំនេះគឺអាចប្រើបានសម្រាប់កូនក្មេងណាបងបងបើពីនេះវិញគឺជាប្រភេទ spray បាញ់ខ្លួនបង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 អាចបាញ់នៅលើស្បែកដើម្បីការពារមូសឬក៏សត្វល្អិតផ្សេងៗខាំថែមទាំងជួយកាត់បន្ថយរោគកន្ទួលរមាស់ផងដែរអាចប្រើបានទាំងកូនក្មេងហើយនិងមនុស្សពេញវ័យបើមួយនេះវិញគឺជាប្រភេទ gel លាបបំបត្តិស្នាមកន្ទួលក្រហមមកបងបងមិនត្រឹមតែជួយបំបត្តិស្នាមកន្ទួលក្រហមទេណាថែមទាំងជួយបំបត្តិរមាស់ដោយសារតែមូសខាំឬក៏សត្វល្អិតផ្សេងៗខាំបើបងបងចង់បានជាប្រភេទម៉ាស៊ីនដែលងាយស្រួលប្រើហើយប្រើបានយូរអាចសាកយកប្រភេទមួយនេះបានយើងមានជាទឹកថ្នាំហើយនិងជាប្រភេទម៉ាស៊ីនប្រភេទនេះគឺជួយបណ្ដេញមូសឬក៏សត្វល្អិតផ្សេងៗបានយ៉ាងល្អហ្មងហ៎បងបងជាងសម្រាប់បងបងដែលតែចង់បានបងបងរកទិញបាននៅហាងលក្ខសរិយាយើងទាំងពីរសាខាឬក៏បងបងអាច chat ចូល page ក៏បានតែបើសិនជាបងបងចង់មើលផលិតផលថ្មីៗជាច្រើនទៀតបងបងអាច join link Telegram ដែលយើងបានដាក់នៅក្រោម description នឹងបាន។